បាទអនុញ្ញាតគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនអមពូមីងដែលកំពុងតែស្វែងរកបាទប្រភេទរថយន្តទូចទូចបាទហើយស៊ីសាំងតិចប៉ុនផ្លូវតិចម៉ែប៉ុណ្ណាបាទថ្ងៃនេះខ្ញុំបាទនីមសេនាម៉ែបងប្អូនទើបទៅកាត់បានប្រភេទ Corolla ម៉ែប៉ុណ្ណា Corolla ផលិតក្នុងឆ្នាំ94ពណ៌សបាទពុនផ្លូវតិចស៊ីសាំងតិចម៉ែបងប្អូនបាទបងប្អូនដែលស្រឡាញ់ពេញចិត្តបាទប្រភេទ Toyota បាទ Corolla ពុកម៉ែបងប្អូនអាចអញ្ជើញទស្សនាជាមួយខ្ញុំតែម្ដងម៉ែបងប្អូនបាទដំបូងខ្ញុំបង្ហាញទឹកថ្នាំមួយជុំបាទចែកជូនបងប្អូនទស្សនាសិនបាទផ្នែកខាងមុខម៉ែបងប្អូនណាឡាននេះបាទផ្លាកលេខភ្នំពេញបាទ 2A 4663បាទលេងចង្គៀងគុជមកស្អាតអស់ម៉ែបងប្អូនបាទលេងចង្គៀងគុជមកស្អាតទឹកថ្នាំមកជុំបាទគឺនៅថ្មីនៅស្អាតពុកម៉ែបងប្អូនបងប្អូនកលេចជាមួយខ្ញុំមកជុំម៉ែបងប្អូនណាបាទមកមើលជាមួយខ្ញុំមកជុំតែម្ដងបាទទឹកថ្នាំនៅផ្នែកខាងឆ្វេងបាទគឺនៅថ្មីនៅស្អាតបាទឡានអត់ដែលមានប្រវត្តិថាបុកប៉ះកាត់តស្ងោដល់ពណ៌ម៉ែបងប្អូននេះបាទសេរីឆ្នាំ94មែនប៉ុន្តែប្រភេទឡានស្អាតឡាននៅសនំបាទឡាននេះបាទទិញពីលោកពូបាទគាត់ជាមនុស្សចាស់គាត់មិនសូវជិះម៉ែបងប្អូនអើយបាទយូរគាត់ជិះម្ដងយូរគាត់ជិះម្ដងឥឡូវបាទគាត់លក់ដូរសេរីបាទលក់ដូរសេរីក៏គាត់បាទទេមកលក់ឲ្យខ្ញុំអញ្ចឹងខ្ញុំក៏ទិញពីគាត់មកតហើយរៀបចំលក់ឲ្យបងប្អូនបាទយកទៅប្រើប្រាស់បន្តបន្តទៀតម៉ែបងប្អូនណាបាទឡានលេងមកស្អាតអស់ម៉ែបងប្អូនបាទលេងយ៉ាន់បាទសបកកង់ថ្មីថ្មីបាទបិទអីណុកបិទដៃទ្វារឲ្យអស់ម៉ែបងប្អូនអើយបាទចាំទៅពុកម៉ែបងប្អូនទិញហើយយកទៅប្រើប្រាស់ម៉ែបងប្អូនបាទចាំទៅពុកម៉ែបងប្អូនទិញហើយយកទៅប្រើប្រាស់ទៀតម៉ែបងប្អូនណាបាទហើយបងប្អូនដែលស្រឡាញ់ពេញចិត្តអាចអញ្ជើញមកមើលបានម៉ែបងប្អូនទីតាំងខ្ញុំបាននៅខាងភ្នំពេញនៅខាងចោមចៅឬបងប្អូនអាចតំណាក់តំណងតាមរយៈលេខទូរស័ព្ទនៅខាងក្រោមបានម៉ែបងប្អូនណាបាទលេខមាន3ប្រព័ន្ធម៉ែបងប្អូនបាទប្រព័ន្ធ Telegram ប្រព័ន្ធលេខមានទាំងអស់ម៉ែបងប្អូនហើយបងប្អូនក៏លេខមើលបាទចង្គៀងក្រោយបាទគឺនៅថ្មីនៅស្អាតអត់មានបែកបាក់ម៉ែបងប្អូនបាទភ្លើងសញ្ញោឆ្វេងស្ដាំនៅដំណើរការទាំងអស់ម៉ែបងប្អូនណាបាទតែមក្បាលគោលេខកូដបីនៅមួយអែមតែម្ដងម៉ែបងប្អូនអើយបាទឡាននេះនៅមួយគ្រឿងនេះនៅថ្មីនៅសំណុំស្អាតណាឆ្នាំ94មែនប៉ុន្តែប្រភេទឡានស្អាតឡានសំណុំបាទឡានរៀបចំឲ្យអស់ហើយពុកម៉ែបងប្អូនទិញឲ្យយកទៅប្រើប្រាស់តែម្ដងម៉ែបងប្អូនបាទសាច់ដែកក្លុកកលៀតនេះទឹកថ្នាំឯនៅស្អាតមកសមរុំបងប្អូនទិញឲ្យយកទៅប្រើប្រាស់បាទម៉ែបងប្អូនបាទសបកកង់ថ្មីទាំង4គ្រាប់ម៉ែបងប្អូនបាទសបកកង់កាឡាកង់នៅជ្រៅជ្រៅបាទនៅថ្មីសាច់ដែកស្អាតអត់មានពុកមានច្រែម៉ែបងប្អូនបាទឆ្នាំ94ទៅប៉ុន្តែប្រភេទឡានស្អាតឡានសនំបងប្អូនទិញឲ្យយកទៅប្រើប្រាស់បានបាទហើយពុនផ្លូវឯកសារគ្រប់បាទប្រភេទឡានមានពុនត្រឹមត្រូវឡានមានឯកសារគ្រប់បងប្អូនណាបាទហើយពុនផ្លូវវិញមួយឆ្នាំទៅ100000ម៉ែបងប្អូនបាទមួយឆ្នាំទៅ100000ទៀតម៉ែបងប្អូនអើយបាទស៊ីសាំងតិចហើយពុនផ្លូវតិចទៀតម៉ែបងប្អូនហើយយើងមានសមាជិកគ្នា3ទៅ4នាក់5នាក់ម៉ែបងប្អូនណាបាទល្មមសមរុំហើយបាទវាកចាស់កទុំមួយជាវារបស់យើងម៉ែបងប្អូនយើងត្រូវការធ្វើដំណើរអីយប់ប្រលប់បាទកដាធាតអីយើងមិនអាចខ្ចីគេបានទេបាទបើមានរបស់យើងមួយគ្រឿងទៅទុកនៅផ្ទះបាទត្រូវការជិះយប់ប្រលប់អីមានរបស់យើងស្រាប់ស្រាប់ម៉ែបងប្អូនណាបាទហើយបងប្អូនបានទស្សនាបាទកុំភ្លេចបាទជួយ like ជួយ share រាល់វីដេអូរបស់ខ្ញុំបាទម៉ែបងប្អូនដើម្បីបានវីដេអូថ្មីថ្មីបន្ថែមពីខ្ញុំបាទនេះជាណាតបាទឥឡូវខ្ញុំណែនាំផ្នែកខាងក្លុកលៀបនោះបាទទឹកថ្នាំមកជូនបងប្អូនមកខេងជាមួយខ្ញុំហើយខ្ញុំនឹងណែនាំផ្នែកខាងក្លុកលៀបខាងក្នុងនិងក្លុកម៉ាស៊ីនបន្ថែមទៀតបាទពុកម៉ែបងប្អូនពុកម៉ែបងប្អូនជិះមកទស្សនានៅគ្រឿងក្នុងម៉ែបងប្អូនណាបាទគឺក្នុងថ្មីស្អាតណាម៉ែបងប្អូនអើយបាទ94មែនប៉ុន្តែតាប់ឡូបាទគ្រឿងព្រើមសិនជាក់គ្រឿងក្នុងវិញនៅថ្មីនៅស្អាតម៉ាស៊ីនត្រជាក់នៅត្រជាក់បាទម៉ាស៊ីនប្រអប់លេខនៅដំណើរការមួយអែមបងប្អូនបាទនៅដំណើរការមួយអែមគ្រឿងជ័រនៅស្អាតណាបាទឆ្នាំ94ប៉ុន្តែម្ចាស់គាត់មុនគាត់ប្រើថែបងប្អូនបាទគាត់មនុស្សចាស់អញ្ចឹងយូរយូរគាត់ជិះម្ដងបាទបងពុកម៉ែបងប្អូនឃើញបាទតែមនៅកលុកកលៀតបាទលេខកោតទ្វារគ្រឿងក្នុងអីលេងស្រោមពុកហើយបាទម៉ាស៊ីនត្រជាក់ត្រជាក់បាទយើងជិះបាន3 4នាក់អីល្មមសមរុំបងប្អូនបាទល្មមសមរុំមែនទែនប្រភេទកូឡាបងប្អូនបាទហើយកម្រិតនៃការស៊ីសាំង100គីឡូខ្ទង់តែ6ទៅ7លីត្រទេបាទ6 7លីត្រយើងជិះបានគ្នាទៅ3ទៅ4នាក់បាទវាចំណេញច្រើនមែនទែនបងប្អូនបាទបងប្អូនឃើញសាច់ចិញ្ចាំងក្លុកលីត្រទាំង4នេះគឺនៅថ្មីបាទស្មើគ្នាទាំង4តែម្ដងបងប្អូនគ្រឿងក្នុងលេងស្រោមពុកហើយដៃឲ្យមានក្លុកកលីតែកោតនៅទាំងអស់បាទតែគ្រឿងស្អាតណាហើយសំបងឲ្យគ្នាកមក3គ្រាប់តែម្ដងបាទសាច់ចិញ្ចាំងនៅស្អាតណាបងប្អូនបាទมันខកអំណងណាបាទមកចិត្តមិនខកទេបាទប្រភេទកូឡាប្រភេទឡាននៅសនំនៅស្អាតយ៉ាងនេះបងប្អូនអើយបាទមិនដែលធ្លាប់មានទេយូរយូរបានទិញបានជួបមួយមួយបងប្អូនណាបាទយូរយូរបានមួយមួយទេឥឡូវបងប្អូនមកទស្សនានៅក្រោយជាមួយខ្ញុំបាទបងប្អូនបងប្អូនមើលឃើញសាច់ដែកចាបាទសាច់ដែកក្លុកពីខាងក្រោយគឺនៅថ្មីសនំតែម្ដងបងប្អូនណាបាទឡានសេរីចាស់មែនប៉ុន្តែឡាននេះអត់បដៃមានប្រវត្តិทั้ងកាត់តស្ងោដល់ពណ៌បងប្អូនបាទបងប្អូនឃើញហើយបាទថ្មីបាទ បាទទោះបីវាលាកលាកតិចតួចប៉ុន្តែបាទវានៅសំណុំសៀនរបស់វាម៉ែបងណាបាទវានៅសំណុំសៀនរបស់វាទេពួកយើងប្រើតាំងពីស៊េរី9ជាងមកដល់ឥឡូវបាទឡានប៉ុណ្ណេះបាទវាស្មើនឹងឡានដូចឡានថ្មីម៉ែបងណាបាទឡានប៉ុណ្ណេះវានៅថ្មីស្អាតហើយបាទតាំងពី94 95មកម៉ែបងបាទកម្រមានថាឆ្នាំ94បានប៉ុណ្ណេះម៉ែបងបាទឥឡូវបងប្អូនជិះមកទស្សនានៅខាងផ្នែកខាងក្លុកម៉ាស៊ីនម្ដងម៉ែបងណាបាទពុកម៉ែបងប្អូនបងប្អូនមកជិះមកទស្សនានៅខាងក្លុកម៉ាស៊ីនម៉ែបងបាទក្លុកម៉ាស៊ីនសាច់ដែកគឺនៅថ្មីស្អាតម៉ែបងប្អូនបាទឡាននេះនៅសំណុំនៅថ្មីស្អាតម៉ែបងប្អូនអើយម៉ាស៊ីនបាទម៉ាស៊ីន4បាទប្រើសាំងលេអូតូម៉ែបងប្អូនណាបាទហើយកម្រិតនៃការស៊ីសាំងនេះ100គីឡូខ្ទង់6ទៅ7លីត្រទេបាទអាគុយនៅថ្មីថ្មីបងប្អូនទុក4 5ថ្ងៃអត់មានបញ្ហាទេហើយសាច់ធ្នឹមបាទសាច់ធ្នឹមនៅសំណុំស៊ីនតែម្ដងបាទលបកលបកនេះគឺលបកស៊ីនបងប្អូនណាបាទមិនមែនលបកបាញ់ទេបាទធ្នឹមនេះធ្នឹមស៊ីនសំណុំសាច់ដែកនៅថ្មីនៅស្អាតតែម្ដងបាទហើយបងពុកម៉ែបងប្អូនបើសិនជាស្រឡាញ់ពេញចិត្តអាចមកមើលបានទីតាំងខ្ញុំបាននៅខាងភ្នំពេញនៅខាងចោមចៅឬបងប្អូនខាងអត់មានពេលមកទេបាទបាទវេចលុយកុងបងប្អូនណាបាទខ្ញុំបើកជូនបងប្អូនដល់ផ្ទះតែម្ដងបងប្អូនបាទជាចុងក្រោយខ្ញុំក៏សូមអរគុណដល់ពុកម៉ែបងប្អូនដែលបានតាមដាននិងគាំទ្របាទរាល់វីដេអូរបស់ខ្ញុំបាទបងប្អូនណាបាទអរគុណច្រើនមែនទែនបងប្អូនបានជួយ like ជួយ share រាល់វីដេអូរបស់ខ្ញុំបាទបងប្អូនហើយជាចុងក្រោយខ្ញុំក៏សូមអរគុណសូមជម្រាបលាបាទពុកម៉ែបងប្អូនទាំងអស់គ្នា។